ba jireb su alun neng men stap chu khmae pi pok lo chi kro prap han kon jeung menek sman so te tha jeung aich tveu ai a khwang nung bot chao ha roy ke cheh yun robos vie phet phai krai krai krom ve srea pi amnach dol snak ve deik da cho angkui si chu mngai mngai sramal sramai khoeng tae patiwat poa ដល់ថ្នាក់វិហានប្រឆាំងនឹងមតិសកលលោកប្រើស្នៀតផ្លូវច្បាប់ទៅខុសច្បាប់រំលាយគណៈបកសង្គ្រោះជាតិចោលក្រោយចាប់លោកកឹមសុខាដាក់គុកនិងបន្តវាប្រហារដល់ពាក្យសម្ដីទៅលើលោកសំរាំងស៊ីដែលស្ថិតនៅឆ្ងាយពីកណ្ដាប់ដៃចោលរបស់វាអាខ្វាងបានបន្តធ្វើប្រជាភិថុតដាក់ចៃអំណោយឲ្យកម្មការិនីរោងចក្រកាត់ដេររោងទាំង អង្គវ៉ាផងគម្រាមផងសូមឲ្យគេបោះឆ្នោតឲ្យគណៈបកប្រជាជនដែលជាគណៈបកយួនបង្កើតទុកសម្រាប់ទាំងពីមុខបំផិនភ្នែកមតិមហាជនអំពីអំពើឈ្លានពានបែបប្រជាសាសរបស់យួនមកលើកម្ពុជាអាខ្វាងនឹងមេតបនេតិហានរបស់វាបានចេញមកប្រកាសកំញើញបំភ័យប្រជាពលរដ្ឋអំពីគ្រោះថ្នាក់នៃសង្គ្រាមស៊ីវិល ក្នុងករណីគណៈបកចោលហារយរបស់វាចាច់ឆ្នោតយើងឃើញថាអាចង្រៃនេះវាអត់មានគោរពច្បាប់ទម្លាប់ទេបើបោះឆ្នោតប្រជាធិបតេយ្យមែនអ្នកឈ្នះត្រូវបានជាអ្នកគ្រប់គ្រងប្រទេសជារឿងធម្មតាអ្នកចាញ់ត្រូវយល់ព្រមចោះចេញក៏ប៉ុន្តែពួកអាចង្រៃនេះវាមិនព្រមចាញ់បាទ គឺវានឹងប្លន់យកអំណាចបានគេថាពួកវាគឺជាអាចារ្យហារយវាជាចៅតម្រងវាមិនមែនមនុស្សធម្មតាដូចគេដែរឯងទេវាគឺជាពួកអន្តរអត្រេតចង្រៃរំរុកបាទព្រោះវាថាបើចាញ់មានសង្គ្រាមបានន័យថាម៉េចសង្គ្រាមជាមួយអ្នកណាជាមួយនឹងប្រជាពលរដ្ឋខ្មែរឬអាចពួតទេប្រកបណាអ្នកណាទៅមានអំណាចអីទៅតស៊ូនឹងវាមានអាវុធពីណាបើ អញ្ញាធោគ្រប់ស្ថាប័នឋិតនៅក្នុងដៃបេសាយរបស់អាខ្វាងអស់មានសល់ទៅហើយនោះបើអញ្ចឹងទៅហើយគួរឲ្យឆ្ងល់ណាស់តើហេតុដូចម្តេចបានជាវាស្លន់ស្លោខ្លាំងម្ល៉េះសត្រូវរបស់វានៅឯណាណូណាជាសត្រូវពិតប្រកបរបស់អាចង្រៃមុខដោយស្វាខ្វាក់រូបនេះតើមកពីអ្វីបានជាវាហ៊ានប្រឈមនឹង សហគមន៍អន្តរជាតិមានសារិទ្ធអាមេរិកអឺរ៉ុបនិងអូស្ត្រាលីអីអស់នឹងជាដើមនោះ បើអាខ្វាងវាខ្លាំងមែនដូចវាក្អេងក្អាងមានខុសពីក្អាត់ក្នុងក្អមហ្នឹងវាចាំបាច់អីទៅបោះឆ្នោតប្រកាសថាវាជាស្ដេចកនដ៏មហស្ចារ្យនឹងតែម្ដងទៅគឹមចុងអ៊ុននៅកូរ៉េខាងជើងមិនឃើញវាចាំបាច់បោះឆ្នោតឲ្យហត់ផងហ្នឹងបើនៅត្រូវការការគ្រប់គ្រងពីអន្តរជាតិដដែលមិនដឹកក៏មិនស្ដាប់គេស្ដាប់ឯងផង តាមយេសង្កេតមើលចំពោះសារិទ្ធអាមេរិកនិងសាភិបអឺរ៉ុបអាខ្វាងវាថាវាមិនទៅឈឺក្បាលអីទេដែលប្រទេសទាំងនេះគេចង់ដាក់ទណ្ឌកម្មដោយបដិសេធមិនចេញទិដ្ឋាការឲ្យមេៗក្នុងរដ្ឋាភិបាលទីមុខរបស់វារួមទាំងគម្រាមថានឹងបង្កទ្រព្យសម្បត្តិក្នុងធនាគារបរទេសរបស់ពួកមេៗនៃរដ្ឋាភិបាលដេរីឆានដែលពាក់ព័ន្ធក្នុងការរំលោភសិទ្ធិមនុស្សនិង ដែលកាត់ផ្ដាច់ជំនួយចំពោះគោជបរព្រមទាំងមានទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតរបស់ផងគណៈដឹកអាខ្វាងស្រែកឡើងឡើងរើសត្រទុំមន្ត្រីក្រសួងពាក់ព័ន្ធនានាក៏ទៅអង្វរអាមេរិកនិងអឺរ៉ុបសុំកុំឲ្យដាក់ទណ្ឌកម្មសេដ្ឋកិច្ចជាពិសេសសុំកុំបញ្ឈប់កិច្ចអនុគ្រោះពន្ធដារដល់ទំនិញនាំចេញពីកម្ពុជាយើងឃើញថានេះជាស្នៀតចាស់ដែលអាគម្រក់មេដឹកនាំ ផ្នែកតូលរូបនេះវាបានប្រើដោយព្រមឲ្យគេជេរវាស្អប់វាគណៈដែលវាកាត់ផ្ដាច់នូវការគម្រាមកំហែងគ្រប់រូបភាពចំពោះអំណាចដ៏មហាពុករលួយរបស់វានិងក្រុមវាគោលដៅរបស់វាគឺជំរះសត្រូវរបស់វាអស់បាទគឺកំចាត់ចោលឲ្យអស់វាមិនអាចសម្រាប់ខ្មែរជាង 3 លានអ្នកដែលមិនគ្រប់គ្រងពួកវាបាននោះឡើយតែវានឹងធ្វើឲ្យអ្នកទាំងនោះ តែលតោលអេតមេកោយខ្លាយទៅជាគោជាថ្លង់មានគេខ្សឹបប្រាប់ថាមិនតែក្នុងចំណោមប្រជាពលរដ្ឋ
สามัญปนอเตได้สอบหนึ่งประชังอำนาจระบอบขว้างหนึ่งปะปัววีตัวเจ้าขนองจัวกองตอบหนึ่งนกโกบาลจิตก็จับดามเมียนขมายภายในพลีสวามติดมาดอมติดมาดอให้แต่บางให้เคยทางการรอดเอากราวระบอบกีบสังกัดระบอบจนภายในกาลงี้ลิงเงอรูปนี้เวียกันแต่เพื่อไอขมายทุ่งทับตั้งตรูกันแต่ครั้งล้างครั้งล้าง ปุณณิทีหินเมื่อบัญชีกาบกายปิ่นสมาได้แจ้งมาประกาศว่าไม่แพ้จมพ์โพสกรุษาขวางสัตตบานตัวตัวบัญชีเอาช่วยจังไอ้ไม่ยางเตี้ยปัวเวียมันได้ตัวชื่อกบาลเลยเต้เวียซีสบายเมียนสไรสราจ้ะจังบานใดหน้าก็จะโยบานใส่แบบหนึ่งบ้างปัวเอลิทเวียเอาชื่อกบาลเต้กับแต่ปัวทีหินโตตายตูเต้าเต้าปะปอลบ้าง ไอ้เกี่ยก็จิกไม้เกี่ยดังเอาไว้เข้าเอาไว้เท่าได้ไอ้แล้วนึงอาควางเว็บบ้านมีเชื่อบังการสละอบรมจารกิจคือบังการครมชโลบปุ่เสบกาสมงัดลิงกิงได้ด่าเอาเนื้อกล้ามกาตรุตรารบอาหุ่นมนิตโกนบ่าวเวียสระขมายหนึ่งคลายเตาจีรัสตาจีโดยอัลมองห่างกาดขนองอัตยตากาเมื่อเตี้ยจิตุมขาน อย่างน่ากระดาวอีกก็มีเกิดแซ่ปรับถ่าเป็นท่าขว้างเวียตั้งเรื่องอย่างนั้นอุเทกันตะกี้มนุษย์ก็กันตะเริ่มบ่มระเพราะเวียจิตธรรมจิตอรวาสัตว์มนุษย์กี่บันปรับถ่าเมียนกรมประดับอาวุธการเจงมักติดหายก็เป็นตายเรื่องแบบนี้บางคนขมายจีบิเศษปลกกอจำนาสรกกลมตันเชื่อไอซ้อ เราปรองประหยัดในซาธาผู้อากันโต๊ะเวียบานปลาระเบิดตะดาลตะดาลนี่ประกอบด้วยจุกใจมันดังเจี๊ยบประมาณดองมหายเตะไอ้ขมายเยิ้งกันเอาแต่เฟื่องครวนเจือกกกแต่พลิกจ้วงคือมาคางก่อนเยิ้งบังการกรมหรือจารณาหรือระนาเซไอ้มุ้ยผู้อาหมายเวียก็บังการมุ้ยโดยดาเยิ้งบังการหนูได้ไอ้ดัชมัวโดยหรือก็สระเดียงที่เนี่ย เมียนแหละขันติกะนโยบายโดยที่เนี่ยแต่ไม่ประมูลโยงในอาสนาหาเจียดขมายเต้าสำหรับเจ้าหรือเปล่ายังเมียนซึ่งออกทันเจงหมอกช่วยขมายผู้อากันโต๊ะเวียก็เป็นเจงซึ่งออกหมิ่นหมอกผมพลายขมายผ่องได้จะมันปรับตัวเนี่ยคราถาบะเมียนกรมประดับอาวุธและครูนอกนองประเทศเมนก็กู้แต่เฟื่องสกรรมแบบเพียบเอาไว้คลาบังฮานครูนคลาคลาเมา มันจะไปเลิกตับจริงแต่จะบังหนึ่งกองตอบระบาดขวางนู่นที่ปราเนี่ยคลาหานมันเนี่ยหรือปีเนี่ยไอ้เทวสกรรมแบบเพียบปีเซ่โดยเฉพาะต้นบําพลายเทยุนบําตุห่างสั่งระบาดปวดอาการเจยุนเอาขนมซีพีพีหรือก็ระบาดโกนโกนระบาดขวางจับโกนประปนเวียเจี๊ยจะนับขมังยกตัวเละตกนาทีนามุยแต่ไม่บําเพ่เหมือนลายเวียหรือไอ้ตอนเลงเวียตะวิ่ง นี่คือเจตติกแต่ผู้อ่านโต๊ะเยอะกองเวทระบานปลาจมพัวรัฐาพิบาลกรงไปนกโก้บ้านตะตูลรัฐพอลขวบอเมเมเจ็ดอากระฝึกบาปเชียร์ปุ่นนี่เวียมันเมนเตวดาปีนามออกที่เวียก็รอดโดยมนุษย์ตู้ตาได้ดิฉันเองติดตามดานสกรรมแบบเพียบระบบเวียมวยระยะเต้าเยอะก็ฉบับเจียนดังปี พฤติกาประจำไงระบอบผัวเวียได้ไงนามุยเอาการอ้อยกบ่าวกรบกวาลเวียเปลวเวียดามในไอ้ไอ้สมปองมวยปรนองปีรุ่ยยกเต่ากลับจังรั้วกบาลตุกนกนองตีสงัดนามุยกันไหลเอาเวียไพ่โอ๊ะโอ๊ะปีใบไงเต่ารุ่ยสมดอเลงเวียตะวิ่งก็เอาเวียเคยมกเยื่อมา ปรับเวียธาผู้อ้ายเมียนโกนเมียนประปนเมียนสันดานประหยัดคลุ้นบัดเฟือบบาปจีเรียกไม้ต่อติดบาปจีหนึ่งเราทำครั้งนี้เสียหายบาปเฟือบบาปยิ่งบานยิ่งก็กู้ตายเฟือเอาไว้จีปฏิกรรมตะวิ่งผ่องได้มันเหม็นสับหรือปวดเราโดยกายเอากิ่งไฟใส่แต่หนึ่งเจ็ดนู่นดิชกคลายเต้าบ่ารวมแต่คลายหรือก็ปลากระหังปลาดวัดข้อวิธีโดยสอบไง จะเรื่องกลัวสาวสลายครั้งหน้าบ่ยังสลับตรงเกี่ยวโดยซาตาจงมือดมกัดการเช้งปีมโหบาฮาเลียทนำปุรสลับตั้งล้านตั้งล้านโดยซาครุษนาจราจอสลับโดยกับสำหรับใคร
ព្រោះស្រវឹងម៉ាស្រវឹងបៀដែលពួកអាត្រកូលហ៊ុនវាបំពន់យុវជនខ្មែរតាំងពីរបងសាលាមកម្លេះបាទតើចាំដល់ណាទៀតបងប្អូនខ្មែររឿងដែលគេអួតអាងថាមានក្រុមប្រដាប់អាវុធត្រៀមផ្ដួលរំលំអាខ្វាងសូមឲ្យស្ដាប់ដោយត្រចៀកម្ខាងទុកម្ខាងកុំប្រញាប់ជឿខ្លាំងពេកយើងរងចាំមើលសកម្មភាពរបស់ក្រុមដែលថានេះសិនសូមកុំភ្លេចថាពួកចារកិច្ចយួនផងអាយ៉ងយួនផងវាធ្វើការមកយូរឆ្នាំហើយវាស្គាល់ចរិតអបនិស័យខ្មែរច្បាស់ណាស់យើងមិនសូវចេះលក្ខការទេឲ្យតែស្រាដល់មាត់និយាយចេញមកហើយដូច្នេះដើម្បីធ្វើចលនាប្រឆាំងមិនចំបាច់មានគ្នាច្រើនជាកងទ័ពនោះឡើយប្រើមនុស្សប្រភេទចចកទោលនឹងបានផលជាងឆ្ងាយណាស់បាទធ្វើចៅដែលមានមនសិការជាតិប្រសើរជាងធ្វើអ្នកជាដែលឥតរវល់រឿងជាតិគិតតពីការប្រមូលទោះជាមេដាកម្ពុជាឈឺចុកចាប់យ៉ាងណាក៏មិនរវល់មានច្រើនណាស់មនុស្សដែលចូលដៃចូលជើងនឹងសត្រូវព្រោះគិតថាអ្នកដតីក៏គេចូលហើយក៏ចង់បានលុយកាក់មុខមាត់មិនថាដោយវិធីណាមានតែទៅគេហៅពួកនេះថាកាក់មនុស្សជាដេរិឆានអេតគួរគ្មានសតិសម្បញ្ញាយើងទាំងអស់គ្នាដឹងរឿងស្រុកទេសយើងអស់ទៅហើយថាបើបណ្ដោយតែមួយចំនួនពីរចំនួនទៀតស្រុកខ្មែរក៏នឹងคล้ายទៅជាកម្ពុជាក្រោមទី2សម័យជាតិចេថាគឺជាចេថាទី2យួនវាមានមានអង្គចៅងឿងធីងុកវ៉ានជាស្នូលនៅកណ្ដាលវាំងឧដុង្គសប្ដាហ៍ថ្ងៃនេះពួកអាកន្តោបវាអាចនឹងមានមីងុកវ៉ានរាប់រយរាប់ពាន់អ្នកដាក់ពងរាយនៅគ្រប់ទិសទីកន្លែងក្នុងកម្ពុជាជាពិសេសគឺមីងុកវ៉ានហោះហើរលើកជើងបាចផ្កាក្នុង logo របស់គណៈបកយួនបង្កើតនឹងតែម្ដងយើងឃើញថាយួនវាបានប្រមូលមន្ត្រីធំៗទាំងអស់របស់ខ្មែរបញ្ចូលឲ្យធ្វើជាសមាជិកមជ្ឈិមបកប្រជាជនរបស់វាមានអ្នកណាហ៊ានកម្រើកពេញចិត្តឬមិនពេញចិត្តគេក៏ចាំបាច់ត្រូវទៅជុលទៅជាពួកវាសនើយជាពួកអាពេតាំងខ្មែរបាទដែលខ្សោយតែមានទំនោរទៅរកឱកាសនិយមតែខ្លាចតែអាត្មានិយមដែលហូរតាមចរន្តគឺសុំឲ្យតែអញរស់អ្នកដតីទៀតទោះជាជាតិនឹងក៏ដែរទៅជាស្អីអញមិនរវល់តែខ្ញុំថាអញ្ចឹងគឺពួកអាកាសមនុស្សបាទអលនីនិងមានស្ដាប់ជាទីគោរពប្របានគ្រោះថ្នាក់ដែលមេដាកម្ពុជាកំពុងប្រឈមខ្ញុំអាចប្រកែកបានទេសូមគំភ្លេចថាយួនមកទល់នឹងវិនាទីនេះកើនចំនួនដល់ទៅ 95,972,454 អ្នកទៅហើយនៅឆ្នាំ2018ប្រជាពលករយួននឹងឡើងដល់96លានកន្លះគឺជិត100លានទៅហើយពួកនេះវាធ្វើកូនដោយសត្វទន្សាយឬក៏កណ្ដុរអ៊ីចឹងពេលដែលវាវាលុកចូលមកកាន់កាប់កម្ពុជាប្រជាពលករយួនមានតែ63,169,673នាក់តែប៉ុណ្ណោះឥឡូវនេះជិត100លានបាទឡើងសម្បើមវាគឺជាច្បាប់ធម្មជាតិដែលយួនត្រូវទៅរកកន្លែងរស់នៅហើយកន្លែងដែលងាយស្រួលបំផុតគឺស្រុកខ្មែរដែលមានទីដីទំនេរច្រើនព្រៃព្រឹក្សាមកអាហារក៏ធ្លាប់មានសម្បូរហូរហៀរឥឡូវខ្មែររត់ចោលស្រុកទៅរកការងារធ្វើនៅបរទេសកាន់តែច្រើនកម្ពុជាបានបើកចំហចាំទទួលយួនដែលបន្តហូរចូលមកឥតឈប់ឈរនោះថ្មីបើខណៈនេះក្រសួងមហាផ្ទៃរបស់កលាផោមខេងធ្វើរឹកជាដកហូតឯកសារអត្តសញ្ញាណឬសៀវភៅគ្រួសារដែលគេអះអាងថាបានមកដោយខុសច្បាប់ពីពួកយួនចំនួន 70,000 នាក់ឬទៅគួរឲ្យអស្ចារ្យក៏ប៉ុន្តែប្រៀបធៀបទៅនឹងជនជាតិយួនដែលហូរចូលមកស្រុកខ្មែរមែនទែនរាប់លានអ្នកទៅហើយនឹង 70,000 វា nothing បាទមិនមែនជារឿងធំទេខ្ញុំសូមអរដែលយ៉ាងហោចណាស់ក៏បានធ្វើធ្វើអីខ្លះទៅថាធ្វើមែនឬមិនមែនបាទថាធ្វើមែនបានហ្នឹងបាទវាអស្ចារ្យខ្ញុំនឹងលើកសរសើរកលាផោមខេងបាទជប់ហៅកលាផោមនិងហៅកលាហោមបាទ
មានគេប្រាប់ថានេះគឺជាផ្នែកមួយនៃលបែងបំផាន់ភ្នែករបស់ពូអាកន្តូបឲ្យតែបែបនេះមានយូរមិនឆាប់ទេស្រុកខ្មែរយើងក៏នឹងមានយួនច្រើនជាងខ្មែរដោយនៅកម្ពុជាក្រៅនោះដែរដំបូងមានងកវ៉ានវាសុំចេញជាថាទី2ឲ្យយួនបើកគនត្រូលគួយនៅប្រៃនគរព្រះហើយក៏សុំឲ្យតម្រួតយួនជាអ្នកមើលការខុសត្រូវរបៀបរៀបរយក្នុងសហគមន៍យួននៅកម្ពុជាក្រៅយូរយូរទៅស្អីស្អីក៏យួនវាចាត់ការអស់ហើយមនុស្សរបស់វាក៏ចេះតែហូរចូលមកក្នុងខេត្តខ្មែរនានារហូតដល់មានចំនួនច្រើនលើសលប់គឺច្រើនជាងខ្មែរក្នុងស្រុកឆ្ងាយណាស់ព្រោះថាខ្មែរចេះតែរត់គេចមិនព្រមរួមរស់ជាមួយនឹងពួកអាកន្តោបមីកន្តិនដល់ចិញ្ចឹមជ្រូកស្អុយក៏គ្រប់ពេញភូមិហើយក៏ហាលសម្ពត់ខោស្លីបអីនឹងចងេងចងាងពោះលើក្បាលដែលជារឿងដែលខ្មែរយើងមិនអាចទទួលយកបានព្រោះយើងប្រកាន់រឿងក្បាលឬអីនឹងបាទជាទីគោរពខុសគ្រូខុសអីដូច្នេះហើយខ្មែរក្រោមក៏គិតទៅនៅកន្លែងដទៃបាទដោយសពថ្ងៃនឹងតែខ្មែរត្រូវបង្ខំឲ្យគិតទៅរកការងារធ្វើអរលោកនាងមានស្ដាប់ជាទីគោរពប្របានយើងដឹងហើយថាពួករបបដេរីឆានកំពុងរង្គោះរង្គើខ្លាំងនៅលើឆាកអន្តរជាតិអាខ្វាងវាឃើញគឹមចុងអ៊ុនធ្វើឆ្លើយដាក់លោកសេរីបានតែអាមេរិកក៏នៅតែមិនហ៊ានធ្វើអីវាត្រាំបានតែសម្លុតបានតែគំរាមថានឹងធ្វើឲ្យឈឺចាប់ដោយដែលធ្លាប់ទទួលការជិះចាប់ព្រោះកូរ៉េខាងជើងអាចិននិងរុស្ស៊ីមួយទៀតអាខ្វាងបានឃើញបានឮប្រធានាធិបតីរ៉ូដ្រីហ្គោឌូទើតេនៃប្រទេសហ្វីលីពីនជេមរៃប្រធានាធិបតីអូបាម៉ារបស់សហរដ្ឋអាមេរិកហៅគាត់សុទ្ធតែអាកូនមីសំផឹង The son of a whore son of a prostitute តែក៏គ្មានអាមេរិកណាធ្វើអីឌូទើតេបានដល់អញ្ចឹងទៅអាខ្វាងក៏នឹកថាវាក៏អាចធ្វើបែបនឹងបានដែរដោយវាបានទៅអោបជើងចិននិងសុំជំនួយពីរុស្ស៊ីហើយវាក៏គេក៏អាចជាសហរដ្ឋអាមេរិកដេញអង្គការអាមេរិកចេញពីកម្ពុជាឈប់សហការខាងសមយុទ្ធយោធាជាមួយសហរដ្ឋអាមេរិកនិងលោកលើយត្រង់ត្រង់ហើយតំណាងរបស់សហរដ្ឋអាមេរិកគឺលោកឯកអគ្គរដ្ឋទូត Bill Hyde សហរដ្ឋអាមេរិកបានផ្ដាច់វីសាចំពោះមន្ត្រីក្រសួងការបរទេសរបស់ប្រាក់សុខុនព្រោះកម្ពុជាមិនធ្វើតាមកិច្ចសន្យារឿងទទួលខ្មែរដែលបំពានច្បាប់នៅអាមេរិកត្រូវចាប់ដាក់គុកឬទទួលទោសរួចហើយក៏នឹងត្រូវបញ្ជូនត្រឡប់មកស្រុកខ្មែរវិញអាខ្វាងវាបានសងសឹកវិញព្រាមៗដែរដោយការភួរប្រតិបត្តិការស្វែងរកឆ្អឹងខ្មោចទីហ៊ានអាមេរិកាំងដែលស្លាប់សម័យមានសង្គ្រាមនៅកម្ពុជានោះក៏ប៉ុន្តែការមិនផ្ដល់ទិដ្ឋាការឬវីសាដល់សហរដ្ឋអាមេរិកនេះបានធ្វើឲ្យអាមេស៊ីប្រាក់សុខុននៅធ្វើដំណើរទៅចិនដីសហរដ្ឋអាមេរិកមិនបានវាក្តៅក្រហាយខ្លាំងណាស់ក៏លំប៉ាខ្វាងធ្វើឲ្យអាខ្វាងយល់ព្រមឲ្យក្រសួងមហាផ្ទៃទៅសម្ភាសអតីតបណ្ឌិតខ្មែរនៅអាមេរិក100នាក់និងយល់ព្រមទទួលយកមកកម្ពុជាវិញប្រមាណជា50នាក់រឿងនេះពួកអាកញ្ចេះយួនសង្ឃឹមថាសហរដ្ឋអាមេរិកគេនឹងបន្ធូរបន្ថយទណ្ឌកម្មផ្ទុយទៅវិញសភាសហរដ្ឋអាមេរិកបានសម្រេចហាមផ្ដល់ទិដ្ឋាការឲ្យមេក្នុងរដ្ឋាភិបាលនិងអ្នកមុខអ្នកការខ្មែរដែលពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សព្រមទាំងក្រុមគ្រួសាររបស់ពួកគេថែមទៀតបាទក្នុងនោះក្រៅពីអាខ្វាងនាំមកគេហើយក៏នៅមានឈ្មោះពួកអុកញ៉ាអុកញ៉ុកអីហ្នឹងតែជាបាក់ពួករបស់វាមួយចំនួនដូចជាអាចិនកញ្ចាស់ឡាវមេងឃីនអាយួនសៀមចិនលីយ៉ុងផាត់មីកញ្ជ្រងមេសាជាយភូឬជាងសុភាពនៃក្រុមហ៊ុនភាពពីមិចបែរឥឡូវនេះយើងចាំមើលថាតើអាខ្វាងវានឹងធ្វើយ៉ាងណាចំពោះការដើរខុសក្តារអុកឈើត្រង់ដែលវាតែងតែអួតអាងថាវាពូកែខ្លាំងណាស់នោះតើវានឹងធ្វើយ៉ាងណាតទៅទៀត
អរលោកអ្នកនាងមានស្ដាប់ជាទីគោរពប្រាប់អានថ្ងៃនេះលោកព្រំសុនរាបានផ្ញើលុយ110ដុល្លារតាម PayPal មកឲ្យខ្ញុំហាជាអំណោយពីសមាជិក CAA មួយរូបដែលសុំមិនមែនចេញឈ្មោះជូនដល់មិនមែនមកឲ្យខ្ញុំសានសវិតទេគឺឲ្យខ្ញុំជួយផ្ញើទៅឲ្យអ្នកស្រីប៊ូរចនានិងកូនកូននៅបាងកកខ្ញុំចេញពីបាងកកមកហើយមិនក៏មិនផ្ញើមកឲ្យមុនឥឡូវនេះខ្ញុំក៏ធ្វើដំណើរឆ្លងដែនឆ្លងសមុទ្រ7-8ដល់10ម៉ោងរួចទៅហើយបាទដូច្នេះចាំខ្ញុំលៃលោកលោកអ្នកនាងណាប្រាថ្នាចង់ជួយតទៅទៀតក៏សូមអញ្ជើញបាទតែក៏សូមមេត្តាបន្ថែមប្រាក់ថ្លៃផ្ញើទៅឲ្យផងខ្ញុំបន្ថែមនឹងរួញមុខឲ្យបាទនៅស្រុកខ្មែរយើងមានរឿងដែលទៀមទីជំនួយនឹងច្រើនណាអ្នកនេះមានគម្រោងធ្វើបណ្ណាល័យអ្នកនោះចង់ធ្វើសាលាឲ្យក្មេងៗអ្នកនោះចង់បុកអណ្ដូងទឹកបាទអណ្ដូងស្នប់ជួយខ្មែរអ្នកក្រអ្នកមួយទៀតនឹងក៏ចង់ជួយសិស្សសាលាទិញកង់ទិញអីឲ្យពួកនឹងជិះមិនអត់ទេបាទនៅមានការប្រមូលប្រាក់ជួយអ្នកនយោបាយសង្គ្រោះជាតិរដ្ឋស្រុកខ្មែរមកពួនអសោសៀមទៀតបងប្អូនខ្មែរជួយច្រើនណាស់បាទយ៉ាងណាក៏ដោយជួយបានប៉ុណ្ណាក៏ជួយប៉ុណ្ណឹងទៅចុះណាខ្ញុំធ្វើបាបខ្លួនឯងពេកអរលោកនាងមានស្ដាប់ជាទីគោរពប្រាប់បានពីនេះព្រោះថ្ងៃនេះសូមអេវ៉ាំងហើយចាំជួបគ្នាថ្ងៃក្រោយទៀតបាទថ្ងៃនេះបងប្អូនបានវិលមកជួបជាមួយនាទីខ្មែរក្រោកឡើងតាមពេលកំណត់ធម្មតាតាមតសុភាពពេលវេលាបានដើរទៅមុខដល់ទៀងទាត់បំផុតហើយគ្មានបាតុភូតអ្វីមួយមកបញ្ឈប់នៅដំណើរគូចរនៃព្រះអាទិត្យព្រះធរណីនិងតារានានានៅក្នុងទ្វីបនេះបានឡើយម្ល៉ោះហើយពេលវេលាជាភវអមតៈដែលនៅជាប់នឹងលោកនេះគឺវាផ្ទុយស្រឡះពីជីវិតសត្វលោកនានាដែលបានអន្ទូលកើតហើយស្លាប់គ្មានទីបញ្ចប់នៅក្នុងទ្វីបលោកជាងនេះជីវិតសត្វលោកមានរយៈរស់នៅខ្លីណាស់ពេលនេះគុំនិយាយពីជីវិតសត្វដេរិឆានយើងនិយាយតែពីជីវិតមនុស្សយើងវិញជីវិតមនុស្សភាគតិចណាស់ដែលអាចឆ្លងពី100ឆ្នាំជាទូទៅមនុស្សស្លាប់ក្រោមគំនូសលេខ100ឆ្នាំដូច្នេះបានសេចក្តីថាយើងគ្រប់គ្នានឹងមានអាយុមិនវែងប្រមាណទេនេះជារឿងពិតការយល់ឃើញបែបនេះហើយបានជាព្រះសម្មាសម្ពុទ្ធបានប្រៀនប្រដៅមនុស្សលោកឲ្យយល់ដឹងនៅអរិយសច្ចទាំង4ហៅថាចតុរាអរិយសច្ចលើសពីអរិយសច្ចទាំង4នេះហើយព្រះសម្មាសម្ពុទ្ធបានរកឃើញដោយព្រះប្រាជ្ញាញាណរបស់ព្រះអង្គនៅផ្លូវធម៌កំពូលទាំង8គឺសម្មាមគ្គឬអដ្ឋង្គិកមគ្គគឺ1សម្មាទិដ្ឋិសេចក្តីយល់ត្រូវ2សម្មាសង្កប្បៈសេចក្តីត្រិះរិះត្រូវតម្រិះត្រូវ3សម្មាវិចារសម្ដីត្រូវ4សម្មាកម្មន្តៈការងារត្រូវ5សម្មាអាជីវៈការចិញ្ចឹមជីវិតត្រូវ6សម្មាវាយាមៈព្យាយាមត្រូវ7សម្មាសតិស្មារតីត្រូវ8សម្មាសមាធិសមាធិត្រូវក្រៅពីកំពូលធម៌របស់ព្រះសម្មាសម្ពុទ្ធក៏នៅមានធម៌របស់ស្ដេច10ប្រការឬទស្សពិតរិជធរដែលស្ដេចត្រូវអនុវត្តនិងណែនាំពួកសេនាមន្ត្រីនិងពួករាជប្រជាឲ្យប្រព្រឹត្តផងដែរឯទស្សពិតរិជធរនោះមាន1ទានៈការធ្វើអំណោយសីលៈការរក្សាសីល3ការបរិច្ចាគ4អជិវៈមានសេចក្តីស្មោះត្រង់5មត្តវៈសេចក្តីទន់ភ្លន់សុភាពរាបសារ6តបៈកាន់អមោសតសិលតាមកាលកំណត់7អកោធនៈមិនកំដៅក្រហាយអ្នកដតី
ប្រាំបីអវិហិង្សាមិនបៀតបៀនអ្នកដទៃប្រមួនខន្តីមានសេចក្ដីអត់ធន់ដប់អវិរោធនៈមិនបំពានឬធម៌ឬច្បាប់ការដែលខ្ញុំលើកឡើងទីមេគីនៃព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនិងទស្សពុទ្ធរាជធម៌របស់អ្នកដឹកនាំមកជម្រាបនេះក្នុងគោលបំណងចង់ឲ្យបងប្អូនរួមជាតិចេះជួយពិចារណា ទៅលើចរិតនិងបុគ្គលិកលក្ខណៈនៃមេដឹកនាំខ្មែរយើងតាមភាពជាក់ស្ដែងបងប្អូនបានឃើញផ្ទាល់ភ្នែករួចមកហើយនៅក្នុងរបបពួកអតីតខ្មែរក្រហមក្តោបក្តាប់អំណាចនៅក្រោមបញ្ជាយួនតើហ៊ុនសែនបានអនុវត្តស្របទៅនឹងគោលឧត្តមគតិខាងលើនេះទេហើយតើពួកទាំងនេះបានធ្វើឲ្យមេដាកម្ពុជាយើងបានដល់នៅការខាត់បងអ្វីខ្លះ ខាត់បងទី1តាមឯកសាររបស់ UNESCO បានធ្វើការកត់ត្រាតាំងពីឆ្នាំ1993ដល់ឆ្នាំ2008អង្គការនេះបានរកឃើញជនអន្តោប្រវេសន៍យួនបានឡើងដល់14,800,999នាក់មាន33%ក្នុងចំណោមពលរដ្ឋខ្មែរត្រង់នេះហើយដែលខ្ញុំបានជម្រាប កាលពីលើកមុនថាមានចន្ទស៊ីនិងហ៊ុនសែនបានចុះហត្ថលេខាចុះទាំងលេខសារាចរនិងថ្ងៃខែជាផុសតាងទៀតបាទខ្ញុំមានឯកសារនេះមានផុសតាងជាក់ស្ដែងប៉ុណ្ណឹងហើយបែរជាហ៊ុនសែនរកល្បិចកុហកប្រជាពលរដ្ឋខ្មែរថាយួនមានមិនដល់10ម៉ឺនអ្នកផងទេនេះជាគំនិតជួយខ្មាំងយួនទេបងប្អូន ຕ້ອງເວີດໍຊູດເລຽນນີ້ຄືຊິການສຳລັບຊີດນັງປະຊາພະລັດຄະໄໝຄົນອ້າຍການຄັດມອງທີ2ຄືທົນທຽນທໍາມະຊາດສັດແບບຢ່າງຂ້ອຍບານຈໍາລຽບຊານເລືອກຮູ້ມາໃຫ້ໂດຍປີຊື່ປີລອງປີສອງຫົນແຊນຮ່ວມນັງປະປູ້ຂອງກີບານຮ່ວມຄະນີ້ບໍາພ្លາຍສຕືລະລີອອກໃຫ້ ក្រៅពីព្រៃឈើមានមច្ឆាជាតិបណ្ដោយឲ្យយួនធ្វើនេសាទខុសច្បាប់បានធ្វើឲ្យត្រីវិនិស្ទើគ្មានសល់លើសពីនេះធនធានរ៉ែគ្រប់មុខគេបើកដៃឲ្យពួកឈ្មួញបូមយកគ្រប់ខេត្តខណ្ឌនិយាយពីដីសម្បត្តិដែលមានន័យថាឲ្យដាច់នោះហ៊ុនសែន បានឲ្យពួកយុក្រុមហ៊ុនយួនបីលានអិតាក្នុងរយៈ90,000ឆ្នាំដាំដំណាំកៅស៊ូដែលធ្ងន់ជាងនេះគឺហ៊ុនសែនបានកាត់ដីគោក2,000តទៅ6,000គីឡូម៉ែត្រក្រឡាតាមបណ្ដោយព្រំដែនកម្ពុជាយួននិងកាត់ដែនសមុទ្រនិងកោះត្រល់កោះខ្យល់សេះឲ្យទៅយួនចំនួន40,000គីឡូម៉ែត្រក្រឡា សូមបើកមកចោមានបញ្ជាក់នៅក្នុងឯកសារគណៈកម្មាធិការព្រំដែនកម្ពុជានៅប្រទេសបារាំងសូមតាក់ទងនឹងលោកបណ្ឌិតនីការ៉េតនិងដែលលោកបន្តពីលោកសៀនពេងសែបងប្អូនរួមជាតិជាទីគោរពប្រាប់បានបើបុគ្គលម្នាក់ដែលប្រជាពលរដ្ឋមួយប្រទេសបានដឹងបានយល់អំពីអំពើក្បត់បែបនេះ ហើយយើងជាប្រជាពលរដ្ឋនៅតែគ្រប់គ្រងបុគ្គលបែបនេះឲ្យដឹកនាំប្រទេសតទៅទៀតតើវាជាការសំហេតសំផលដែរឬទេបើបងប្អូនយល់ហើយដឹងហើយបងប្អូននៅតែអនុគ្រោះឲ្យបុគ្គលបែបនេះដឹកនាំទៀតនោះបានសេចក្តីថាបងប្អូនមានសតិឬខួរមិនប្រកដីហើយតែខ្ញុំក៏យល់ដែរថាបងប្អូន ជាងមួយជំហៀងប្រទេសប្រកាសជាមិនចង់ឲ្យបុគ្គលម្នាក់នេះដឹកនាំមេដាកម្ពុជាយើងតទៅទៀតទេតែធ្វើម៉េចបើបុគ្គលនេះជាមនុស្សអស់សាច់អត់កិត្តិយសគេជាកញ្ចាស់យួនបំរើយួនធ្វើម៉េចឲ្យតែបានអំណាចដើម្បីខ្លួនឯងនិងត្រកូលហ៊ុនរបស់គេតែប៉ុណ្ណោះចរិតលក្ខណៈពីលរបស់ហ៊ុនសែនយើងបានឃើញ កាលពីថ្ងៃ26កុម្ភៈឆ្នាំ2018នៅមុខកម្មករកាត់ទេររាប់ពាន់នាក់នៅសង្កាត់
khăn sàn sốc rít chân đi bùng bình bấy sai khăn sàn nì bàn chón cầm hăng nâng bị chia bờ rạch mai nơi bờ tây Australia đại miền bầm nòng trong bờ trang nâng đầm nào tuốt sơn lại cây giờ bỏ khăn sàn nơi bờ tây Australia một quân chia đi để cha nì bán bánh chinh sầm đầy piel nâng tam chia ba nè na để hiện đất rụp tinh mùng đại chia đầm nào rụp bờ bạc kế kế nâng tuốt tam mê rô hốt đọc tè bà số băng quần cho rương nì bóng ôn bạc cất chia bán sắp chân đo một hồi tại không biết nì khi ông quân tài chọn lớp chùm ngách xâm khăn khá tiết đại bóng ôn mà bán được đò số băng quần cho vinh chia bà thầm nì số bóng ôn bí chá rà là vinh bí xâm đấy chia lao ông khám rà bọc chào mà nè để bán lùi phát năm nay nâng tầm này bí nè đọc tì mong thua chia rà bọc luôn ជាទីក្រុងរ៉ូម៉ានខ្ញុំយល់ថាបងប្អូននៅអូស្ត្រាលីនិងនៅប្រទេសកាណាដាធ្វើត្រូវចំចំណុចខ្សោយរបស់ឌេរីចានេះហើយពេលនេះបុគ្គលនេះបង្វែរទិសឲ្យយើងលេងតាមលបែងរបស់គេព្រោះគេថាដុតរូបទីមុងមិនចំជីបចោលស្លាប់របស់គេទេឥឡូវនេះវាបង្វែរទិសឲ្យបងប្អូនទៅបំភ្លេចបំផ្លាញកំ เนี่ยตามวัดอารามได้ตืบเวียสลับนี่ชีลบิบเบากระบอกสับนรกมวยนี่คือวิจังไอ้บองโอนเติมรีวัตถุทองมาเยอะโดยตามวัดอารามวิ่งส้มบองโอนกุมใจเบาเวียสับบองโอนอายทัวรูปพวกนี่กระเรียดแต่มวยรุ่ยบองโอนดักจีมวยหนึ่งกิ้งมุงดัดเตี้ยเตี้ยจังเต๋อรุ่ยใช้บองโอนอายมองห้องตาม Facebook เอาหุ่นสายคืนถ่านเนี่ยกระดิ่งตำนานบนเรื่องหุ่นสายนู้ตรือบานดัดมั่มพลายเฮยเพียมโยลท่าบองโอนนู้กรุ๊ปประเทศหนึ่งแต่ตรงนี้รวยจึงน้อมนี้ดัดนู้ทั้งไงแต่มวยมุ่งนั่งดัดโซ่บองโอนเอาเวียขมันมาเนี่ยโซ่กับห้องกบัดเชียดระบาดเวียอ๋อโดยเด็กชาวบ้านจึงเรียบทางดามเฮยรวยที่มั่มพอดใส่ประกาศท่า มนุษย์ก็บัดเจ็ดในเมียนรูปเรียงเจียนเนี่ยจีบลึงคนแสนนี่คือทายืงบานบัดกมติดเฮยยืงทัวนี่ดำไปบังคายที่พบโลกเอาไอ้กี่ดังท่าประเทศปรัตน์ขมายพบความตรคนแสนพอสุดเสียเฮยที่กบัดเจ็ดท่องตาที่จุกมาที่พบโลก เรียบเรียงจูบบาโปสนับสีรัตนิสาคารามิชดาวิสิกรีกรุปรมานหนึ่งตรลัยดัดสมอกโซมาคุณโซมเป็นเรียบเรียง